គឺស្ដាប់ពីបន្តទៀតចាំចាំមកវិញដល់តាមរបស់កញ្ញាគណៈគាត់ទីជើគាត់បានតែស្ដាប់ទៀតគាត់ទៅតាមជើឆាក់ជុំគាត់បានលោកកញ្ញាក្រាចិត្តបានបន្តការប្រកួតទស្សនាជាបន្តតោះ
សមាមរដ្ឋាភិបាល4 5 6 7 8តោះការប្រកួតតោះការប្រកួតវិទ្យាទីក៏ជិតអស់ដែរបាទសម្រាប់ចាក់ទីថ្មីនេះបាទកីឡាករបង្គោលជាតិបានទទួល